យើងខ្ញុំជាក្រុមស្ម័គ្រចិត្តនៃវិទ្យុ CMN ឬបណ្ដាញផ្សាយព័ត៌មានកម្ពុជាសូមស្វាគមន៍លោកអ្នកនាងមកអ្នកស្ដាប់ទាំងអស់ជាទីមេត្រីពីរដ្ឋធានី Washington DC សហរដ្ឋអាមេរិកខ្ញុំបាទគង់សម្រេចអ្នកស្រីមឿងទុំនិងសហការីរបស់យើងខ្ញុំសូមជូនកម្មវិធីផ្សាយនៅព្រឹកថ្ងៃសៅរ៍ទី4ខែមិថុនាគ្រិស្តសករាជ2760លោកអ្នកនាង លោកអ្នកនាងម្នាក់ស្ដាប់ជាទីមេត្រីព័ត៌មានសំខាន់ៗនៅប្រឹកប្រលឹមថ្ងៃសៅរ៍នេះរួមមានអំពីសកម្មជនដីធ្លីរកអន្តរាគមន៍ពីនាយករដ្ឋមន្ត្រីឲ្យដោះលែងអ្នកស្រីទេវនីលោកសំរៀងស៊ីអំពីវនីឲ្យសហគមន៍អន្តរជាតិជួយជំរុញដំណើរភាពការបោះឆ្នោតលោកខៀវកញ្ញារដ្ឋមន្ត្រីក្រសួងព័ត៌មានក្រុងដាក់ស្នើឲ្យកាត់បន្ថយការផ្សព្វផ្សាយថាមីក្រូហិរញ្ញវត្ថុជារបស់ឯកជនមិនមែនជារបស់រដ្ឋទេរួមជាមួយន
ថ្មីស្តីអំពីជីវិតគឺជាការតស៊ូឬជាការប្រយុទ្ធ ទីពីរជាបទវិភាគស៊ីជម្រៅរំលឹកអំពីថាតើឧត្តមស្នងការអង្គការសហប្រជាជាតិផ្នែកសិទ្ធិមនុស្សប្រចាំកម្ពុជាមានកាតព្វកិច្ចសំខាន់សំខាន់អ្វីខ្លះក្នុងការតាមឃ្លាំមើលសាកសួរនិងរាយការណ៍អំពីបញ្ហាការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនៅកម្ពុជាលោកអធិបតីរដ្ឋាភិបាលវិភាកលំអិតផងដែរអំពីថាតើហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាបន្តរំលោភឬកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីស២៣តុល្លាឆ្នាំ1995នៅកម្ពុជាន
ចកិច្ចចាប់ដំនៃកម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុ CMN នៅព្រឹកព្រលឹមថ្ងៃសៅរ៍នេះនាងខ្ញុំសោមាសូមជូនខ្លឹមសារពិសដាទៅតាមលំដាប់ដូចតទៅសកម្មជនដីធ្លីមួយចំនួននៅតំបន់បឹងកក់កាលពីថ្ងៃទី3ខែមីនាឆ្នាំ2017បានស្វែងរកកិច្ចអន្តរាគមន៍ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសំដោះលែងតំណាងពួកគេគឺអ្នកស្រីទេពពាន់នីដែលពួកគេអះអាងថាលោកហ៊ុនសែនបានបង្ហើបថានឹងពិចារណារឿងនេះកាលពីថ្
ส่วนนั้นเรื่องที่ปีคือส่วนนั้นเรื่องผู้จะเติมเลยของเราแต่เรื่องจะรับก็ประกันการกระโตบานคือหายเขี้ยวมือติดมัดจากในนานาคลาแต่อาจนั่งจะเจอบ้านในการส่งเลยเลยสุดเชื่อบ้านในเยอะแบบนี้เชื่อบ้านในเยอะแบบนี้เขี้ยวมือติดมัดเมื่อขึ้นนั่งจมวนนู่นแต่เมื่อนานาคลาเติมสลายจริงๆ ขยำหนังอ้ายปลาสุดอำนาจบารมีขยำหนังเลี้ยงชีวิตโยรันไรตามชนะเป็นตัวเมียนดาบใบส้มเล็กไรเต่าดำนาสากลบังเกาะในสไลบอลสาวเพียบางแบบในซาปอดเมียนบรรดาปีจังปิดาญาธาในสไลเตปันนี้แต่ตราบานสลันโบริทนีพนมเป้งกัดโตอจบปนตเนกีนุในสไลธามันเมียนกลมฮอดโดยกาจับรอกการลอยในสไลสังคมท้าลูนิโยรันไรฮอนแซนอาจุยอันตรากุ้มดาวไลในสไลเตปันนี้เอาเมียนสไลเพียบลางวิ่งบาง โยรันไรอุนตาในกวาดบ้านใหญ่ในไงตีสามสมุยไทยเนี่ยกระร้าชนะปีกวนต่ำเปิลในนิรศีขนมตาลในกวาดเลือกล้างชากระไรบอลเนี่ยบังกะกวาดไอเลือกโยกมอลำใบถิ่นเมืองบ้านจังเรียจีจีอาการมวยแดงกวาดหัวตายเอสิกได้ล้อเนี่ยผู้ยมได้จีกันในเดชงกลอยสำหรับงบเนี่ยบังกะนั่นคือในขนมอาการได้ที่เยสันนี่จัดมาด้านเนี่ยจังขนมเลี้ยมเนี่ยใส่ใจวันนี้กวาดคือเยสไตรเหมือนเนี่ยได้กวาดเวลาดีในขนมอาการ เตรียมเตียต่อว่าหรือสุดหรือทานติดใบตีบกวาดจังสกรรมนั้นเคยบานจอบปุกดาวตะใบดองให้นักน้องนุ้ยได้กวาดคือเชียร์สตรีใหม่ๆจอยปิกาเตรียมเตียต่อสู่เรื่องเดิมเดิมดับบันบังเกาะกวาดบานเนี่ยบังสตรีตกบกวาดเนี่ยบังกรมตัวซาบ้าตามเนี่ยใส่บอลสะเพียนี่คือจะยำเปลือกตีบูนห้อยเนี่ยปุกกวาดบานดักเติร์ดข้อตะการไหลหลุดอยู่ระดับมันเรย์หุ่นแซนดับใบสนาส้มเอาดาวเล่เนี่ยใส่เตียวันนี้หนึ่งดาวไฟปัญหาได้ที่ระดับมันบังเกาะนู่น
នៅក្នុងក្រុមសារញាតរបស់ប្រជាពលរដ្ឋនៅបឹងកក់នៅថ្ងៃដដែលនោះគឺសូមឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអន្តរាគមន៍ដោះលែងអ្នកស្រីទេវនីសូមឲ្យអន្តរាគមន៍បញ្ឈប់ការបណ្តោយប្រជាពលរដ្ឋនៅតុលាការដោយសាររឿងតវ៉ាដីធ្លីនិងសូមឲ្យអន្តរាគមន៍ដោះស្រាយបញ្ហាចំនួនដីធ្លីនិងផ្តល់ប្លង់កម្មសិទ្ធិឲ្យប្រជាពលរដ្ឋនៅសេសសល់មន្ត្រីខតការឡាយលោកនាយករដ្ឋមន្ត្រីគឺលោកគង់ចម្រើនបាន
ប្រកាសថាលោកមិនអាចទទួលជួយអន្តរាគមន៍បាននោះទេ កាលពីថ្ងៃទី15ខែកញ្ញាឆ្នាំ2016ស្លាដំបូងរាជធានីភ្នំពេញបានផ្តន្ទាទោសអ្នកស្រីទេវនីដាក់ពន្ធនាគារ6ខែដោយចោទប្រកាន់ពីបទជេរប្រមាថនិងប្រឆាំងអាជ្ញាធរស្លាដំបូងរាជធានីភ្នំពេញកាលពីចុងឆ្នាំ2011ប៉ុន្តែតុលាការទើបតែកាត់ទោសសកម្មជនដីធ្លីរូបនេះបន្ថែមមួយករណីទៀតដាក់ពន្ធនាគារ2ឆ្នាំកន្លះដោយចោទថាប្រើហិង្សាលើក្រុមសន្តិសុខខណ្ឌដូនពេញតែក្រុមសកម្មជនដីធ្លីនិងអង្គការសិទ្ធិមនុស្សចាត់ទ
ខណៈការបោះឆ្នោតទទួលមុខនរអតីតមេដឹកនាំប្រជាឆាំងដែលកំពុងនិរទេសខ្លួននៅការប្រទេសលោកសំរៀងស៊ីអំពាវនាវឲ្យរកសម្ពាធពីសហគមន៍អន្តរជាតិនៅក្នុងន័យធានាដល់ភាពត្រឹមត្រូវនៃការបោះឆ្នោតខណៈគណៈបកកណ្ដាលអំណាចកំពុងតែកែច្បាប់ថ្មីមួយដែលគេគិតថាជាគ្រោះថ្នាក់ដល់លទ្ធិប្រជាធិបតេយ្យកាលពីថ្ងៃទី2ខែមីនាឆ្នាំ2017លោកសំរៀងស៊ីបានសរសេរលើ ដើម្បីជៀសវាងការប្រកួតប្រជែងដោយសេរីនិងយុត្តិធម៌ការអំពាវនាវរបស់អតីតមេបពប្រឆាំងរូបនេះបានធ្វើឡើងក្រោយពីស្ថាប័នច្បាប់ដែលមានតែដំណាងរីគណៈបកកណ្ដាលអនុម័តយល់ព្រមជាបន្តបន្ទាប់ក្រោយសម្លេងរិះគន់ពីមជ្ឈដ្ឋានជាតិនិងអន្តរជាតិដោយជារដ្ឋសភានិងប្រសិទ្ធភាពហើយពេលនេះច្បាប់ស្ដីពីគណៈបកនយោបាយដ៏ចម្រូងចម្រាសនេះកំពុងស្ថិតនៅលើដៃក្រុមប្រឹក្សាធម្មនុញ្ញនៅឡើយ អ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានចារចោលការលើកឡើងនេះនិងបានបកស្រាយវិញថាការលើកឡើងរបស់លោកសំរៀងស៊ីគ្រាន់តែជាសម្លេងត្រូវឆាកដែលលោកថាគ្មានការចាប់អារម្មណ៍នោះទេជាងនេះទៅទៀតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់រំញិនញឹកញាប់ថាមិនអោយប្រទេសជាអន្តរជាតិលោកដៃចូលអន្តរាគមន៍បញ្ហាខ្វែងគំនិតគ្នារបស់អ្នកនយោបាយកម្ពុជាដោយលោកអះអាងថាកិច្ចអន្តរាគមន៍ណាមួយពីសហគមន៍អន្តរជាតិលោកថាជាការជ្រ
ចំក្បាលម៉ាស៊ីនប្រធានអនុប្រធានគណៈបរុយហើយអញ្ចឹងសំរងស៊ីនេះវាប្រៀបដូចថាកប៉ាល់ចេញចោលហើយវាអត់មានផ្លូវបកក្រោយបានទេទី២ចំពោះការពៀវនារបស់គាត់ថាឲ្យសហគមន៍អន្តរជាតិឲ្យជួយការពារគណៈបកសង្គ្រោះជាតិកុំឲ្យមានការរំលាយអីខ្ញុំយល់ថាវាមិនជាកត្តាកំណត់ទេកត្តាកំណត់វាស្ថិតនៅលើអំពើប្រព្រឹត្តរបស់គណៈបកសង្គ្រោះជាតិហើយក៏ដូចជាគណៈបកដទៃដែរ តែបត្រឹកទីអំពីគោលការណ៍ច្បាប់ស្តីពីគណៈបកនយោបាយអានឹងគឺថាត្រូវទទួលខុសត្រូវចំពោះទៅខ្លឹមសារច្បាប់ដែលយើងបង្កើតផ្ទុយនឹងហើយមាត្រា88ថ្មីច្បាប់នេះបានផ្ដល់អំណាចឲ្យក្រសួងហាផ្ទៃនិងតុលាការកំពូលអាចផ្អាកនិងរំលាយគណៈបកចោលបានបើគណៈបកនោះបានប្រព្រឹត្តកំហុសធ្ងន់ធ្ងរដែលមានចែងក្នុងមាត្រា6មាត្រា6ចែងថាគ្រប់គណៈបកនយោបាយមិនត្រូវធ្វើសកម្មភាពណាមួយ បើឲ្យមានអបគុំដែលនាំឲ្យអន្តរាយដល់ឯកភាពជាតិរណភាពទឹកដីធ្វើវិធានសមាប្រឆាំងនិងរបបប្រជាធិបតេយ្យសេរីពហុបកនិងរបបវិជានិយមអាស្រ័យរដ្ឋធម្មនុញ្ញធ្វើឲ្យប៉ះពាល់ដល់សន្តិនិរដ្ឋការបង្កើតកម្លាំងប្រដាប់អាវុធនិងធ្វើការញុះញង់ដែលអាចនាំឲ្យបែកបាក់ឈាមសហគមន៍អន្តរជាតិដែលមានតំណាងសហរដ្ឋអាមេរិកសហភាពអឺរ៉ុបតំណាងរាស្ត្រអាស៊ានដើម្បីសិទ្ធិមនុស្ស
ដែលមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីនិងអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិឬមានរៃវ៉ាត់បានបង្ហាញការយល់ឃើញប្រហាក់ប្រហែលគ្នាថាច្បាប់ថ្មីនេះជាគ្រោះថ្នាក់ដល់លទ្ធិប្រជាធិបតេយ្យសេរីពហុបកដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញកម្ពុជា សមាជិកសម្ព័ន្ធកំណែតម្រង់ការបោះឆ្នោតដែលហៅកាត់ថាអឺរ៉ាលោកយ៉ងកំឯងលើកឡើងថាកិច្ចអន្តរាគមន៍ពីសហគមន៍អន្តរជាតិនិងអាចកើតមានមកលើរដ្ឋាភិបាលកម្ពុជាអាស្រ័យទៅលើទំហំនៃភាពមិនប្រក្រតីដោយថានៅក្នុងជំរុញឲ្យអនុវត្តលទ្ធិប្រជាធិបតេយ្យដែលពួកគេបានខិតខំជំរុញច្រើនឆ្នាំមកហើយតាមរយៈកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសលោកយ៉ងកំឯងបានដឹងថាភាពស្របច្បាប់របស់រដ្ឋាភិបាលសិទ្ធិក្រោ
ដែលបានធ្វើឲ្យកម្ពុជាត្រូវរងការបាត់បង់ឱកាសក្នុងការអភិវឌ្ឍជាតិតាមរយៈចំនួននេះ ការបោះឆ្នោតនឹងដែរបាទពីការបោះឆ្នោតដែលគេអត់ទទួលស្គាល់ថាបានឡើងចឹងបើសិនជាមានករណីចឹងគឺធ្វើឲ្យយើងបាត់បង់ឱកាសក្នុងការអភិវឌ្ឍជាពិសេសតាំងពីការអភិវឌ្ឍខ្ញុំសេដ្ឋកិច្ចរបស់យើងអាចនិយាយថាសេដ្ឋកិច្ចនៅក្នុងអត់មានណាដែលជាមុំបណ្ដាក់សង្គមស៊ីមួយយើងគេអត់ថាការជាមួយយើងក្នុងការបោះដូរទំនិញអីផ្សេងទៀតហ្នឹងគេថាគាត់បងហ្នឹង មន្ត្រីជាន់ខ្ពស់នៃក្រសួងព័ត៌មានក្រុងស្នាទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីសុំកាត់បន្ថយការផ្សព្វផ្សាយភ្លាថាមីក្រូហិរញ្ញវត្ថុគឺជារបបឯកជនមិនមែនជារបបរដ្ឋទេដោយថាកុំអោយប្រជាពលរដ្ឋធុញទ្រាន់នឹងសម្លេងនេះគម្រោងស្នើសុំនេះធ្វើឡើងបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាឲ្យក្រុមហ៊ុនទូរសាពនិងបណ្ដាញផ្សព្វផ្សាយឲ្យជួយផ្សាយថា មីក្រូហិរញ្ញវត្ថុរបស់ឯកជនមិនមែនជារបស់រដ្ឋទេគណៈលោកហ៊ុនសែនក៏បានបញ្ជាដល់ផ្ទាល់បន្ថែមទៀតឲ្យម្ចាស់ក្រុមហ៊ុនទូរសាពទាំងអស់ត្រូវចាក់សោជាសម្លេងដូចគ្នាតាមរយៈការហៅទូរសាពនិងការហៅជាភាសាអង់គ្លេសថា call tune ក្នុងកម្មវិធីសន្និបាតបូកសរុបលទ្ធផលការងារមួយកាលពីថ្ងៃទី2ខែ មិនីឆ្នាំ2017រដ្ឋមន្ត្រីក្រសួងព័ត៌មានលោកខៀវកញ្ញារដ្ឋថាការផ្សព្វផ្សាយពាក្យស្លោកថាមីក្រូហិរញ្ញវត្ថុជារបស់ឯកជនមិនមែនជារបស់រដ្ឋទេជារៀងរាល់ថ្ងៃរហូតពេញមួយឆ្នាំអាចធ្វើឲ្យប្រជាពលរដ្ឋខ្លះមានការធុញទ្រាន់នឹងសារសម្លេងនេះលោកខៀវកញ្ញារដ្ឋបានបញ្ជាក់ថាលោកនឹងស្នើទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអន្តរាគមន៍ទៅលើក្រុមហ៊ុនទូរសាពនិងប្រព័ន្ធផ្សព្វផ្សាយឲ្យកាត
ตัวอย่างนั้นลูกคิวกันยรัฐมันบอกเป็นเจ้าปีเปรียบเรียดจะเละและทางกรงหนึ่งซาเตอร์ลูกคนสายหนุ่มตีนิยมปฏิบัติสัมปองแหล่ในเพียบสังคมกัมพูชาโลกซ้อมใจโยกเข่งท่าการดักสำเร็จตามตรวจทราบหรือขอทุนไม่กรองแรงกระทบเจียรบอไอกระจนมันแมนเจียรบอรถกลัวแต่ดารยะเปรย์คล้ายจริงดะ มวยชนะตามการจ้องระบอลลูนิโยรอมันเรย์ฮุนไซน์ในลูกทางไอทัวร์ไอเปอร์เจอร์บอลมวยจำนวนในการถอยตัวนั่งรุมโลบสันไอกระชุนโลกเป็นจะท้ามูลหนังหลาสำเร็จนี่กรมฮุนกูแต่สมอยู่บอลเป็นเนี่ยปราบปราศิวาตรวจสอบชิมุนสันกรมฮุนตรวจสอบกูแต่เมียนเหลือบีบโครงการบอกลวนมวยตัวมาแต่บอลมาแต่กระชุนโอ้ท่าตัวท่านไม่เห็นตัวท่านไอกระชุนเลยแต่กรมฮุนแต่เมียนการสมอยู่บอลเดียเป็นเช่นบอกลวนอาจจะเปิดการสำเร็จ โรบอทอัลบาลและประมาณอยากเจอประมาณเมื่อเซตใบไซต์น้องหมอกไทยอาการจะเอาเกลือเขาดังเช่นอย่างนี้คือเจ้ากลุ่มโรคเซตบุกตัวแล้วนักลงทุนตัวจับใจเจอระบอกไอ้ชนนั่งลูกไม่ทีวีซัมสกงปัญโยตามดีเตวิธีจะปรับท่ากับอะไรเนี่ยปราบปราศเสวารบอกกลุ่มหุ่นตรวจสอบเขาให้เจอบานมาจากกลุ่มหุ่นดักสำเร็งนองตรวจสอบและเนี่ยปราบปราศมันเป็นจัดโลกท่าจิก้ารวมโลกฉบับการอะไรนี้โลกท่ามาเนี่ยปราบปราศเสวาโยธาสำเร็งนู้นอมอารมณ์ค้างหนังปลาปออารมณ์ค
ការពីថ្ងៃទី 22 ខែកុម្ភៈឆ្នាំ 2017 ក្រសួងពាណិជ្ជកម្មបានតម្រូវឲ្យធនាគារពាណិជ្ជធនាគារឯកជនធនាគារឯកទេសនិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុឯកជនដែលប្រើប្រាស់
ម៉ាកពាណិជ្ជកម្មរបស់ខ្លួនមានលក្ខណៈស្រដៀងនឹងនិមិត្តសញ្ញាក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុឬធនាគារជាតិត្រូវធ្វើការកែតម្រូវម៉ាកពាណិជ្ជកម្មរបស់ខ្លួនហើយបានមុនថ្ងៃទី10ខែមីនាឆ្នាំ2017សេចក្តីប្រកាសរបស់ក្រសួងបែបនេះធ្វើឡើងភ្លាមៗក្រោយពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានរិះគន់មន្ត្រីរដ្ឋាភិបាលរបស់លោកថាធ្វើការស្ទាក់ក្នុងការផ្សព្វផ្សាយកុំឲ្យប្រជាពលរដ្ឋយល់
ជូនដល់អ្នកខ្ញុំសោមាសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះ CMN បំរើប្រយោជន៍រួមរបស់ប្រជាជាតិខ្មែរ លោកនាងមិត្តអ្នកស្ដាប់ជាទីមេត្រីខ្ញុំនឹងមានសេចក្តីរាយការណ៍សំខាន់ៗពីរទៀតដែលនឹងផ្សាយជូនជាទីសម្រាប់នាពេលបន្តិចទៀតនេះជាសំឡេងបរិបត្តិខ្មែរអាមេរិកា This is the voice of my American លោកអ្នកនាងមនស្សស្ដាប់ជាទីមេត្រីហ៊ុនសែននាយករដ្ឋមន្ត្រីដែលក្តោបក្តាប់កម្ពុជាជាង30ឆ្នាំមកនេះបានថ្លែងនៅក្នុងកម្មវិធីបិទសន្និបាតបូកសរុបលទ្ធផលការងារឆ្នាំ2015និងទិសដៅការងារឆ្នាំ2017នៃក្រសួងការបរទេសថ្លែងនៅឯវិមានសន្តិភាពនៅក្រុងភ្នំពេញកាលពីថ្ងៃទី1ខែមីនាឆ្នាំ2017ថាប្រទេសដែលមានជនអន្តោប្រវេសន៍ហូរចូលទៅរស់នៅច្រើននិងនាំឲ្យមានការបាត់បង់អំណាចរបស់ជនជាតិដើម ហ៊ុនសែនបន្តថាឧទាហរណ៍ដូចជានៅសហរដ្ឋអាមេរិកនិងនៅប្រទេសបារាំងជាដើមដែលមានមេដឹកនាំមិនមែនជាជនជាតិដើមនោះទេក៏ប៉ុន្តែអ្នកវិភាគឯករាជ្យមកឃើញថាសម្ដីប្រៀបធៀបរបស់ហ៊ុនសែននេះមិនបានឆ្លុះបញ្ចាំងការពិតនៅសហរដ្ឋអាមេរិកនិងប្រទេសបារាំងនោះទេពីព្រោះមេដឹកនាំគេគ្រប់រូបពុំបានធ្វើកញ្ចាស់ឬក៏អាយ៉ងបរទេសណាមួយជួយបង្ហូរនិគមជនបរទេសឲ្យហូរចូលស្រុកគេកាន់តែច្រើនដើម្បីច្បាមអំណាចលេបយ
ខ្ញុំសូមជម្រាបអំពី Life is a struggle ឬជាខ្មែរថាជីវិតគឺជាការតស៊ូឬជាការប្រយុទ្ធឧបសគ្គមានគ្រប់ចម្ពោះការតស៊ូទល់នឹងការអត់ឃ្លានការតស៊ូនឹងសត្រូវធម្មជាតិដូចជាអាកាសធាតុក្តៅត្រជាក់ភ្លៀងក្តៅរន្ទះការតស៊ូនឹងជំងឺឈឺស្កាត់ គ្រប់បែបយ៉ាងយើងត្រូវតស៊ូប្រគួតប្រជែងជាមួយអ្នកស្រុកជាមួយគ្នាក្នុងការរកទទួលទានប្រចាំថ្ងៃគេត្រូវការការសិក្សាឲ្យមានបច្ចេកទេសខ្ពស់ដើម្បីផលិតអាហារផលិតរបស់ប្រើប្រាស់សម្រាប់ប្រើនិងសម្រាប់លក់យកកម្រៃឲ្យមានគុណភាពសម្រាប់ឲ្យសម្រាប់ឲ្យបានប្រសើរជាងរបស់អ្នកដទៃទើបអាចទៅរួចបើមិនដូច្នោះទេគ្មានអ្នកណាទិញទំនិញយើងរបស់យើង យើងនឹងត្រូវដួលតែការតស៊ូធំជាងគេគឺត្រូវតស៊ូឲ្យជាតិរស់គង់វង្សគ្មានអ្នកណាអមតៈទេដូច្នេះយើងត្រូវចេះបណ្ដុះបណ្ដាលកូនចៅឲ្យចេះថែរក្សាប្រទេសទំនៀមទម្លាប់ប្រពៃណីដើម្បីអ្នកទាំងនោះជាតំពាំងស្នងរស្មីពេលដែលយើងចែកឋានទៅបើទោះបីជាប្រទេសជិតខាងយើងគេខំបាត់ពុះសាសយើងយ៉ាងណាក្ដីមានតែខ្មែរដូចគ្នាទេដែលអាចចូលរួមជាមួយយើង សាមគ្គីគ្នាទប់ទល់នឹងអ្នកជិតខាងយើងដែលសម្លឹងឃើញទឹកដីយើងដូចជាស្ករផ្អែមឆ្ងាញ់ពិសារបស់គេពេលថ្មីថ្មីនេះលោកហ៊ុនសែនបានប្រាប់កូនចៅគាត់ថាអនាគតអ្នកដឹកនាំប្រទេសខ្មែរតំណាងប្រទេសគឺអាចនឹងជាជួនបរទេសនេះបញ្ជាក់អំពីគោលបំណងរបស់ចៅហ្វាយគាត់
ຄືຢູ່ໃນບັນຈູຢູ່ឲ្យມາໃນຈ້າງໃນក្នុងប្រទេសយើងហើយគេនឹងដឹកនាំប្រទេសយើងទៅອະນາຄົດອົງການສັງຄົມຄົມຄົມອາເມຣິກັນສົມຈໍາລຽບຖ້າມີតែມະຊູບາຍ 1 ຄົດຄືຕົມແລະແນ່ໄດ້ຈັ່ງຍໍສົກយើងឲ្យទៅໃນຂ້ອຍເກຫຼືឲ្យບໍລະເທດມາຕົວປະເທດយើងນີ້ລະບຽບແຕ່ 1 គឺមិនមែនជាកតាដែលធ្វើឲ្យបរទេសជិតខាងយល់ថាយើងជាមនុស្សល្អទេព្រោះវិញគេយល់ថាយើងជាមនុស្សល្ងង់មិនចេះតស៊ូទៅវិញទេគោលបំណងរបស់គេគឺចង់បានទឹកដីយើងបើដូច្នេះគេត្រូវតែសម្លាប់យើងដូច្នេះមានតែយើងទាំងអស់គ្នាចូលរួមគ្នាតស៊ូស្លាប់រស់ជាមួយគ្នាដើម្បីការពារបរទេសកុំឲ្យចូលមកឈ្លានពានក្នុងយកទឹកដីរបស់យើង ប្រទេសនេះគឺជាប្រទេសរបស់យើងទាំងអស់គ្នាពុំមើលបំណាំគ្នាឲ្យសោះមានអ្នកណាគេស្រឡាញ់យើងចង់មកស្លាប់ជាមួយយើងទេមានតែខ្មែរយើងទាំងអស់គ្នានេះហើយដែលត្រូវក្រោកឡើងការពារប្រទេសយើងទាំងអស់គ្នាកុំទុកឲ្យរបបដេរិឆានខ្ញុំកញ្ជះបរទេសបំផ្លាញប្រទេសយើងតទៅទៀតលោកហ៊ុនសែនបានបន្លាចយើងទៀតថាបើអត់ពីហ៊ុនសែនទៅប្រទេសនឹងមានសង្គ្រាមហើយមេដឹកនាំនឹងខ្លាយទៅជា ចរន្តជាហ៊ុនសែនគាត់លើកឧទាហរណ៍ថាដូចជាប្រទេសសេរីយ៉ានិងប្រទេសលីប៊ីជាដើមប៉ុន្តែក្នុងបរិបទសព្វថ្ងៃនេះប្រទេសកម្ពុជាខ្មែរទាំងអស់គេត្រូវតែទម្លាក់របបដេរិឆានរបស់លោកហ៊ុនសែននេះដើម្បីធ្វើប្រទេសកម្ពុជាឲ្យមានសេរីភាពលទ្ធិប្រជាធិបតេយ្យនិងឲ្យមានការគោរពសិទ្ធិមនុស្សដោយត្រឹមត្រូវទោះបីលោកហ៊ុនសែនខំបំផិតបំភ័យប្រជាពលរដ្ឋយ៉ាងណាក៏ដោយ ក៏ខ្មែរទាំងអស់គ្នាគេយល់ថាវាគ្មានអ្វីក្រៅពីទម្លាក់របបដេរិឆាននេះចោលធ្វើខ្មែរយើងអាចរស់រៀនមានជីវិតទៅមុខតទៅរបៀបដែលយើងចង់ធ្វើគឺបោះឆ្នោតទម្លាក់លោកហ៊ុនសែនទម្លាក់គណៈបកប្រជាជនខ្ញុំបរទេសយួនដូច្នេះហើយវាគ្មានរបៀបដែលលោកហ៊ុនសែនយកមកនិយាយដូចជានៅអ៊ីរ៉ាក់ឬក៏នៅ ซีเรียដែលមានសង្គ្រាមនោះទេពីព្រោះការធ្វើរបស់យើងគឺជាផ្លូវត្រឹមត្រូវតែមួយគត់តាមផ្លូវច្បាប់ដូច្នេះវាគ្មានអ្នកណាពី 3 4 នាក់មកដណ្ដើមកັບចាក់គ្នាដូចជាលោកខុនសែននិយាយនោះទេថាខ្មែរទាំងអស់គ្នាទៅរួមរួមរបៀបណាអស់លោកដឹងហើយថាគណៈបកសង្គ្រោះជាតិមានប្រជាពលរដ្ឋក្នុងស្ថិតិអបោះឆ្នោតឆ្នាំ 2018នេះគាំទ្រគណៈបកសង្គ្រោះជាតិឲ្យលើសពី3លានបួនលានអ្នកទៅនឹងយើងអាចនឹងមានជោគជ័យហើយដូច្នេះហើយវាគ្មានការដែលដោយលោកហ៊ុនសែនថានឹងមានសង្គ្រាមនោះទេអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកបានរៀបចំខ្លួនដើម្បីជួយដោះស្រាយបញ្ហាប្រទេសតាមរយៈសភាអាមេរិកនិងរដ្ឋាភិបាលអាមេរិកដូច្នេះហើយយើងសូមអំពាវនាវចំពោះបងប្អូនខ្មែរទាំងអស់សូមកុំចាញ់ការបោកប្រាស់ឈិនឆ្កឹងភ្នែក របស់របបដេរិឆានសព្វថ្ងៃនេះគេកំពុងពង្វក់ពង្វល់យើងឲ្យសប្បាយឲ្យឆ្លុះនិងគ្រប់យ៉ាងសំភារៈផ្សេងៗឲ្យយើងយល់ច្រឡំថាយើងមានសន្តិភាពមានការរីកចម្រើនតាមការពិតសូមបងប្អូនពិចារណាតែមួយមុខថាបើយើងរីកចម្រើនមែនម្តេចក៏យួននៅពេញស្រុកហើយខ្មែរនាំគ្នារត់ចោលស្រុកទៅប្រទេសក្រៅសម្រាប់រកលុយមកផ្គត់ផ្គង់គ្រួសារ បាទទីហ៊ានប៉ូលីសនិងតុលាការនៅក្រមបញ្ជាលោកហ៊ុនសែនឲ្យមកធ្វើបាបខ្មែរសូម្បីតែពួកចាមក៏គេមិនហ៊ានធ្វើបាបដែរគេមិនធ្វើដូចខ្មែរទេពួកចាមទាំងអស់នោះគេនាំគ្នាធ្លាក់របងកុំឲ្យធ្វើផ្លូវកាត់វិហារគេក៏ពួកប៉ូលីសពួកទីហ៊ានអត់ហ៊ានធ្វើអីគេប៉ុន្តែខ្មែរវិញគឺគាត់នាំគ្នាទៅវាយទៅបាញ់សម្លាប់គ្រប់ការទៀមទារបស់ខ្មែរទាំងអស់ដូច្នេះហើយខ្ញុំសូមជូនលោកបងប្អូនទាំងអស់គ្នា សូមជួយជាសមាជិកអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកខ្ល้ายទៅជាអ្នកមានដឹងដើម្បីជួយដោះស្រាយចំណោទប្រទេសខ្មែរឲ្យបានឆាប់រហ័សសូមតាក់ទងជាមួយខ្ញុំបាទព្រំសៅនារាលេខ 703-203-3733-703-203-4834 ឬតាមលោកទូរស័ព្ទ 703-350-7911 សូមអរគុណសូមជម្រាបលាសកម្មីដើម្បីលើកទឹកដីខ្មែរឲ្យបានគឺបញ្ចូលនិគមជនឈ្លានពានឲ្យបានចំនួនច្រើនលើសពីចំនួនសរុបនៃខ្មែរម្ចាស់ប្រទេស
លោកអ្នកនាងមនស្ដាប់តាមកំណត់នៃនីតិស្វែងយល់អំពីកិច្ចព្រមព្រៀងសន្តិភាពស្ដីពីកម្ពុជានៅទីក្រុងប៉ារីសមកពីបីតុលាឆ្នាំ1961ជាដំបូងនាងខ្ញុំមិនទុំសូមជម្រាបសួរលោកវាគ្មិនជំនុនសិនមុននឹងប្រគល់ភារៈជូនលោកដើម្បីវិភាគតេតិននឹងប្រធានបទសំខាន់ៗនឹងនយោបាយនៅក្នុងប្រទេសកម្ពុជាជម្រាបសួរលោកអ្នកថាមន្ត្រីទទួលការ ជាជាតិមន្ត្រីតំណាងអង្គការសហប្រជាជាតិនៅកម្ពុជាថានឹងបិទការិយាល័យអង្គការសហប្រជាជាតិបើនៅតែលោកលំប៉ះពាល់ដល់គេហៅថាសេចក្តីសម្រេចកិច្ចការផ្ទៃក្នុងនៃប្រទេសកម្ពុជាគឺថ្មីថ្មីនេះខាងអង្គការសហប្រជាជាតិមានក្តីបារម្ភខ្លាំងចំពោះការដែលគណៈបកកណ្ដាលអំណាចបាននាំគ្នាធ្វើវិសោធនកម្មច្បាប់គណៈបកនយោបាយនោះអញ្ចឹងតេតិននឹងប្រធានបទនេះនាងខ្ញុំមិនទុំនៃវិទ្យុ CMN ឬក៏ពន្យាពេលនៃការអនុម័តដោយប្រញាប់ប្រញាប់នេះទុកពេលឲ្យ
ពីថ្ងៃ28កុម្ភៈនេះ
ក្រុមផ្លូវខាងសាលាការផ្លូវខាងច្បាប់ទម្លាប់ជាដើមនៅពេលណាដែលគ្រួ
ជាជនអលោកថាជាណាសេតស៊ូរបស់ប្រទេស
I'm not going to lie.
ជាសិមអិនសូមថ្លែងអំណរគុណដល់ជ្រៃជ្រៅចំពោះលោកអ្នកថាបណ្ឌិតរតិពលប្រធានអង្គការសង្គមប្រជាជាតិយើងនៅលោកបានផ្ដល់បទវិភាកពុស្ដាទាក់ទងនឹងកាតព្វកិច្ចនិងទូនាទីចម្បងរបស់អង្គការសហប្រជាជាតិចំពោះបញ្ហាការរំលោភសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាចាសសូមអរគុណច្រើនលោកបណ្ឌិត លោកអ្នកនាងមិត្តអ្នកស្ដាប់ជាទីមេត្រីមុននឹងបញ្ចប់កម្មវិធីផ្សាយនៅព្រឹកនេះខ្ញុំបាទសូមស្វាគមន៍លោកអ្នកនាងមិត្តអ្នកស្ដាប់ទាំងអស់ជួបតែពុទ្ធពរទាំងបួនប្រការសម្បីគ្លៀងគ្លាតឡើយ